สุดท้ายเนี่ยต้องออกเนี่ยนี่คือที่วิดีโอใหม่มูดเทียนได้ที่วิธีมาเบรกคอมพิวเตอร์ใกล้ๆงี้สะดวกเยอะได้บอกโอนไอធ្វើបានដោយខ្លួនឯងគ្រាន់តែតាមដានវីដេអូនេះទៅបងប្អូនអាចសាមាត់កុំព្យូទ័របានដោយងាយហើយលឿនរហ័សតន់ចិត្តតែម្ដងឥឡូវនេះសូមបងប្អូនតាមដានវីដេអូនេះដល់ចិត្តទៅបាទទី1ដើម្បីសមាតកុំព្យូទ័ររបស់យើងឲ្យបានលឿនរហ័សទាន់ចិត្តនោះយើងត្រូវធ្វើដោយទៅទី1យើងចុចលើ Windows key បូកនឹងអក្សរ O បាទ Windows អហ្នឹងវាចេញទាំងនេះមកហើយគឺថាទាំងរ៉ាន់អញ្ចឹងយើងជាដំបូងយើងត្រូវវាយអក្សរយើងទៅវាយអក្សរនេះត្រូវវាយអក្សរ T AMP បាទនិយាយទៅវាយអក្សរនេះគឺ TEMP នៅក្នុងប្រអប់នេះបងប្អូនវាយទៅត្រូវស្អីអក្សរ TEMP មើលច្បាស់ទៅត្រូវបាទឥឡូវនេះយើងវាយរួចហើយយើងចុចអក្សរ OK មកវាចេញលទ្ធផលបែបនេះគឺជា file គេហៅថា temporary file ជា file បណ្ដោះអាសន្នអញ្ចឹងធ្វើម៉េចដើម្បីលុបវាបានឥឡូវយើងចុច Ctrl A បន្ទាប់មកយើងចុច Ctrl D ដើម្បីលុបវាឥឡូវនេះវាសួរយើងថាបន្តទៀតឬយ៉ាងម៉េចយើងថាយើងចុចលើមក do default all current item យើងចុច continue អូខេអញ្ចឹងនេះវាលុបចំណែកដែលសល់ប្រមាណនេះវាអត់ឲ្យលុបទេយើងចុច skip this for all អញ្ចឹងវាអស់ហើយអញ្ចឹងនៅសល់ប៉ុណ្ណេះវាអត់ឲ្យលុបទេបាទឥឡូវជំហានបន្តទៅទៀតនេះយើងចុច Windows បូកនឹងអក្សរ Pair ហៅ O ដដែលយើងវាយអក្សរថា person រួចហើយបាន T E M ហើយច្រឡំ T E M P រួច person ទៀតអញ្ចឹងបងប្អូនពិនិត្យមើលគឺយើងវាយអក្សរនេះគេហៅថា comment code នៅក្នុងប្រអប់បុរាណនេះយើងចុច OK អញ្ចឹង file នៅក្នុង folder បណ្ដោះអាសន្នដែលយើងត្រូវលុបនេះគេហៅថា file ដែលយើងវាយមិនហៅថា temporary file ហ្នឹងគឺថា file បណ្ដោះអាសន្នហ្នឹងយើងចុច Ctrl A មកបន្ទាប់មកយើងចុច Ctrl D ហើយវាសួរយើងថាធ្វើ do for all យើងដាក់ do នៅ try again មកវាមិនឲ្យចុច skip ហើយចុច do skip all យ៉ាងមកបាទឥឡូវនេះវាអស់ហើយ file វាលុបអស់សពប៉ុណ្ណេះទេ
ឥឡូវនៅពីវាទៀតឥឡូវយើងចុច Windows key Windows បូកនឹងអក្សរ O វាយអក្សរថា clean mgr យើងអក្សរ C L E N mgr ឬហើយយើងវាយអក្សរ OK ឥឡូវសួរយើងទៅលុប Drive C ឬលុបចុច OK អញ្ចឹងវាមានប្រមាណវា892 មេ97 មេOK ចុច delete ចឹង Windows នឹងធ្វើការលុបឲ្យខ្លួនវាចុច continue មួយទៀតគឺជាវិធីមួយទៀតគឺចង់មិនមែនចុចកាយគឺ4វិធីហើយយើងចុច Windows បូកអក្សរ O យើងវាយអក្សរដាក់ថា prefix អក្សរ P O E F E T C H ហើយ OK ចុច continue ឬហើយចុច Ctrl A ឬហើយចុច Ctrl D ឬហើយចុច skip មើល OK អញ្ចឹងរួចហើយអញ្ចឹងលទ្ធផលនេះគឺជាការសម្អាតមេរោគរហ័សទាន់ចិត្តឥឡូវយើងទៅមើលនៅក្នុងនេះមើលតើវានៅសល់ប្រមាណបានប្រមាណទៀតនៅប្រមាណទៀតសិនមានទេមេរោគនៅហ្នឹងអញ្ចឹងមេរោគវានៅក្នុងធុងសម្រាប់នេះយើងមកស្ដាំលើវាមកចុចថា empty cycling មានចុច OK យ៉ាបន្ទាប់មកយើងបើកមើលវាទៀតមើលតើវាមានអស់ហើយឥឡូវអស់ហើយនេះគឺជាវិធីសម្អាតមេរោគលឿនរហ័សងាយយល់បាទនេះគ្រាន់តែជាការសម្អាតមេរោគដែលនៅខាងក្រៅទេប៉ុន្តែនៅក្នុងប្រព័ន្ធគឺមានច្រើនតទៀតយើងចុច Windows បូក X ទៅចុច setting ទៅ system ទៅរកមើល storage មកយើងមើលតើវានៅប្រមាណទៀតហើយយើងទីប្រើអស់មកអីប្រមាណនៅនេះ temporary file ហើយយើងបានលុបមិញហើយមើល Windows គេរកមើលឃើញអីខ្លះរងចាំបន្តិចពីព្រោះ Windows កំពុងតែធ្វើការបាននេះជាលទ្ធផលហើយគឺថាទំហំ AC 610G វា free 266G ប្រើអស់ 344 អញ្ចឹងគ្រាន់តែ app វាប្រើអស់ 166G ហើយ app ហើយ desktop នៅលើ desktop វាប្រើ 65G នៅ file ផ្សេងទៀត 2G temporary file អស់ហើយបាទនេះគឺជាការសម្អាតមេរោគតាមវិធីបែបលឿនរហ័សវីដេអូនេះមានតែប៉ុណ្ណេះជូនខ្លីៗជាប្រយោជន៍ដល់បងប្អូនដែលប្រើកុំព្យូទ័រថ្មីបាទបងប្អូនចង់ដឹងសូមទស្សនាវីដេអូនេះបើសិនជាបងប្អូនយល់ថាបង
វីដេអូនេះមានប្រយោជន៍សូមបងប្អូនជួយ like និង subscribe ដើម្បីបានវីដេអូថ្មីៗទៀតសូមអរគុណសូមជម្រាបលា